ណាត់គេផងដេកភ្លេចសាំហ្មងឯងទៅបាត់ហ្នឹងគេថាឯងក្បត់ចិត្តគេហ្នឹងបាច់ចាឯងទៅទិញអឺងាប់អើយទិញអត់លោថាល្មមហើយល្មមហើយអាបែហ្មងវិញនៅមើលមិនត្រូវយត់ចប់ហ่าណាដៃមកនេះមិនត្រូវបិទត្រីណានេះវាក្នុងមកមានតែដឹងអើដល់ទៅឆែកខ្នងយើងទេបាទហើយអែមសែមមកមកអត់តអត់តអើយអត់កោអីគិតច្រើនពេកក្បាលវាធំបងមានកដោជូនអូនអញ្យើស្អីទេបងឯងមិនឲ្យទាំងអស់ហ្នឹងណាមានគ្រឹះស្មាក់ផុតអីតែមិនឲ្យកៅហ្មងកៅកៅមែនបាទយកគឺមិនទាន់ដល់ចំណុចរបស់គេឲ្យទេថាកៅកៅមែនអាហ្នឹងល្អណាស់វាថោកមែនបើអូនឯងនឹកបងអីញើដាក់មកលមូលហើយកទៀលចោលអើហើយកុំមកសឹមមកសុំតិចទៀតហ៎បងហេអានឹងចាំនៅម្នាក់ឯងនៅមានឯងយកប្លេបាជាតិអីទៀតស្រួលតែតាឯងអេបងស្អប់បាបងឯងអឺចេះបងខ្ញុំសុំសួរមួយសួរនិយាយថាបងឯងថាចូលស្ដីខ្ញុំចូលស្ដីខ្ញុំថ្ងៃណាបានចូលអូបាទគិតចុះគិតឡើងចាំហ៎ខ្ញុំប្រពន្ធមិនជាប្រពន្ធមិនខ្ញុំសុំសួរម៉ែខ្ញុំឲ្យខ្ញុំមកសួរបងឯងគិតនេះប្រពន្ធមិនជាយកយកតែយកយើងគិតមើលដែរណាប៉ុន្តែម៉ែខ្ញុំឲ្យមកសួរថាបងឯងចូលស្ដីខ្ញុំថ្ងៃណាឲ្យប្រកាសខ្ញុំថាបងឯងទៅមុខទៅក្រោយទៅមុខទៅក្រោយគិតអីសុញ2 3ឆ្នាំអីក្រមុំគិតឃើញអីនៅឯងស្ទង់ស្ទាបចិត្តកំណត់អីប្រយ័ត្នម៉ែខ្ញុំលើកខ្ញុំឲ្យគេបាត់ហ្នឹងអត់ស៊ីអំបិលហ៎អើចាថ្ងៃហ្នឹងថ្ងៃហ្នឹងខ្ញុំសុំសិក្សាយើងតែមួយថ្ងៃទៀតទេសិក្សានោះសិក្សាខ្ញុំឡើងចាស់អស់ហើយ ស្រឡាញ់តាំងពីឯង6 10ឥឡូវ32 សួរយើងយើងកើតឆ្នាំអី ឆ្នាំជូត ជូតកតោបអត់ល្អអាហ្នឹងអវិជ្ជមានមួយហើយកើតថ្ងៃអីខែអី ថ្ងៃ8ខែមីនា ថ្ងៃ8មីនាថ្ងៃសិទ្ធិនារីអូសាហាវកាចយកឯងមកវាយឯងតួសាច់ប្រើឯងងាប់អវិជ្ជមានមួយទៀតយកកើតចំថ្ងៃអីថ្ងៃ ថ្ងៃ8មីនាហ្នឹងថ្ងៃ8ហ្នឹងចំថ្ងៃអាទិត្យទៀតហ្នឹងណា ថ្ងៃអាទិត្យថ្ងៃឈប់សម្រាកដើរលេងមកនៅតាការហើយអត់នៅទៀតទេដើរទៅលេងទេអវិជ្ជមានមួយទៀតហើយស្រឡាញ់ពណ៌អីស្រឡាញ់ពណ៌អី ពណ៌ស្រឡាញ់ខ្មៅរៀងក្រហម ហើយក្រហមពណ៌អីគេហ្នឹង ឈាមជ្រូក អូឈាមជ្រូកក្បាលហ្នឹងបែកចេញឈាមរាល់ថ្ងៃហ៎ហើយវិជ្ជមានមួយទៀតហើយរៀនទីម៉ានរៀនទីម៉ាន ចា រៀនទីម៉ាន ចប់ថ្នាក់ប្រឡងបាក់ដប់ហើយថ្នាក់ទី12 ថ្នាក់ទី12 បែកចេះដែរ ខាងនោះថ្នាក់ទី12ឯងថ្នាក់ទី7ចេះជាងឯងមើលងាយឯងណាអស់យកទៀតសំទោសណាខ្ញុំសុំលំអិតតិចណាប្រពន្ធមិនចេះយក បងឯងយកមកខ្ញុំនឹងមកសិក្សាខ្ញុំហ៎បង ខ្ញុំត្រូវមើលគ្រប់ចំណុចណាមិនចេះទេ ចឹងស្រឡាញ់គ្នាធ្វើអីនេះ សុំចាក់ម៉ែត្រមើល ចាក់ម៉ែត្រមើលអី សុំហាមាត់ហាហាអស់ហាអស់ហាអស់វាស់មាត់មើលមកស្គាល់ពាក្យហាមាត់ធំទេអើអា6ហ៊ុន6ហ៊ុន តាមជើងលេខទៅឯងធ្វើមើលចាក់បេតុងហើយ នេះសភៅចន្ទ្រាខែឆ្នាំហ៎នារីណាមានមាត់6ហ៊ុនបានតែជេរមួយថ្ងៃ3នេះអវិជ្ជមានមួយទៀត បាច់ទេបាច់យកទេ សុំមួយជំរឿមាត់ ថៃ ចាហាមកធំ យកអាហ្នឹងរុក អរេខ្ញុំវាស់មើលតើ មាត់រុកដល់កន្លែងមកមាត់មកមិនចេះយករើប្រពន្ធណាហាមកជំរឿ6ហ៊ុនស៊ីច្រើនដល់គ្មាន LC ទេវើយអវិជ្ជមានមួយទៀត ណែសុំទោសបងត្រូវការវាស់ដើមទ្រូងឯង ហ្នឹងហ្នឹងចាំចាក់ម៉ែនៅក្នុងហ៎ឥឡូវខ្ញុំសុំគិតសិនណា ចា ខ្ញុំសុំគិតសិន ចាំមកអត់តន់ចូលទេហ៎ ចាំមកយកសាច់ចាំឲ្យ ខ្ញុំឆ្ងល់បងឯងសុញអារឿងចឹងម៉េះ វាមិនចេះយក អីតាមសភៅហ្នឹងហ៎យើងគិតគ្រូយើងមិនមើលងាយទេប៉ុន្តែយើងជឿខ្លះយើងអត់ខ្លះ រឿងរបស់ខ្ញុំឥឡូវចាំខ្ញុំឲ្យតំណែងស្អែក បងឯងតែសុញចឹងប្រយ័ត្នខ្ញុំយកប្តីទៀតណា អត់ទេអត់ទេគូព្រៃវាមិនប្រន់ ខ្ញុំស្រឡាញ់បងឯងហើយមិនខ្ញុំ ថាខ្ញុំត្រូវគិតមើលសិនចំណាបានខ្ញុំមកមិនមកខ្ញុំមិនទៅ បងឯងក៏មិនអស់ចាទៅខ្ញុំសុំពេលវេលាគិតតិចទៀត តាណាចូលអញយកឲ្យមិនទ្រាំឲ្យខ្យល់ចូលទេបេះ បាក់រឿងរកពុនមិនចេះងាយរកពុនណាបាក់មកអឺជីជីអូនឯងឆ្នាំអីអូនឯងឆ្នាំអីឆ្នាំខាលឈ្មោះជីជីវាត្រូវត្រង់លេខ315ត្រូវត្រង់ឈុតក្នុងរឿងរដ្ឋសែននាងកងរៃគឺនាងស្រីទាំង12ហើយកូនចែកគ្នាស៊ីជាអាហារកើតក្តីវេទនាទឹកភ្នែកខ្លោចផ្សារទំនេរទេថាល្អណាស់ទៅល្អហើយកូនចែកគ្នាស៊ីល្អទំនេរទេថាល្អណាស់បើបានគ្នាប្រប្រាស់តចាស់ងាប់អវិជ្ជមានមួយទៀតអូនអាវក្រហមអូនឆ្នាំអីអូនយ៉ាទីឆ្នាំមន់អូស្អាតពេកយកមកបាក់ថែដែលយកយតយមកណាហ៎គិតមើលសិនបាក់សុញមក បងឯងថៃហ៎ហើយហេវស្អីគេ អស់លីងមក អស់លីងម៉េច ខ្ញុំការហើយជុំមិនអស់លីង ហើយបាក់អីបាក់ម៉េះ មិនបាក់ដែរចូលលក្ខណៈថ្លោះ ណែថ្លោះស្អីគេ ថ្លោះជើង មកអង្គុយមើលថតយើងការយើង អូយថ្លោះជើងហើយខ្ញុំ ហើយបានប្តីមកយប់ស្រួល ហ៎ស្រួលស្អី ស្រួលចាត់ អើប្រាប់ថាតាំងយកប្តីវាស្រួលហើយប្រាប់ហើយមិនជឿ បាយស្រួលដូចខ្ញុំអត់ចា រួលដូចតែគ្នាយកមិញព្រលឹងចេញក្រៅផ្ទះអស់ហើយ មិនព្រលឹងចេញក្រៅផ្ទះ ព្រលឹងទៅយាមផ្ទះ អូទៅដូនតាទាំង7ស្លាញ់មិញមកប្រមូលទាំងអស់ អត់អីទេបងឯង អត់អីនៅបានត នេះមើលរូបថត រូបថតការយើងមែនណា អើ ស្អាតណាស់បងអើយនេះឈុតហែចំនួននេះសូត្រមុនពីល្ងាច សូត្រមុនពីល្ងាចអឺ អឺឃើញទេអូនស្អាតហើយនេះនេះម៉ែអូនតាអូនយាយអូនក្មួយអូន ហ្នឹងឃើញតែបងប្អូនឯង អ៊ំអូន អូអ៊ំឯងនេះ នេះអូន អីចុះណាណាបងណាបង មកលឹកទៀត មកលឹកទៀត នេះអូនដែរស្អាតទេបងនេះបថោង បថោងអីនេះនឹងយាយខាងអូនឯង តានេះយាយអូនចា ចាណាបងប្អូនបង មកលឹកទៀត មកលឹកទៀត នេះអូនដែរ អូនទៀតអូនទៀត ណាសំអាងស្អាតណាស់បង គេយើងការមើលគ្នា ចាសំអាង អត់មើលឃើញថតបងចឹង មកលឹកទៀត អូមកលឹកទៀត បាយឃើញទេសំអាងណាតកៀបូតាស្អាតណាស់ អូនអូនឯងធ្វើមុខស្អាតមកមុខហ្នឹង ស្អាតមកស្រស់ទៀត ហ្នឹងហើយស្អាតប៉ុនឯណាបង មកលឹកទៀត មកលឹកទៀត នេះឃើញទេនេះអត់ថតសមហ៎សមណាសមណាមួយឆ្កែនេះ ហ្នឹងឆ្កែសមអូនឯង ឆ្កែយើងហ៎ ហ្នឹងយាយអូនឯង នេះយាយ ខាងឪខាងម៉ែបងអូនតាំងពើតណ្ដាន ពូមីង បងអូនឯងទាំងអស់ហ្មងមកថតហ្នឹង បងឯងនេះមកលឹកទៀត មកលឹកទៀតហ៎ ឃើញអត់ ហ្នឹង ស្អាតណា ហើយ នេះអូនបថោងតោងស្បៃចឹងនេះមួយអាចារ្យ មួយអាចារ្យតោងស្បៃណាខ្ញុំ ឯណាបងឯងបាយទៅណា រំដាណាកាលពីអ្នកសុំមកសុំហ៊ានថតអញមួយទេ ហេបងឯងហើយទៅណា មានទៅណានៅហ្នឹងតើ អូភ្លេចយកសុំខុសសុំនៅមួយទៀតនេះសុំយាយតាមម៉ែឪហ្នឹងសុំយើងនៅក្នុងណា ចប់រយ ចាប់រយ អាណាកាលពីអ្នកមានអារូបថតអត់មានថត ចុះឯងឡៃចូលបន្ទប់ទឹកអូ ក្រុកក្រុកមន់ក្រាតយកដៃទៅខ្វេះម៉ែអើយប៉ុណ្ណាគេអាហ្នឹងគេស្ទាបឯងនាងជួយម៉ែឪតិចមើលកូន មើលអូឪគេសរសេរស្ទាបសោះណានេះស្ទាបតាស្ទាបហ្នឹង អើមែនបីណែកូន បាទ អីម៉េចលឺអីអ៊ូរឿងអី ដែលនិយាយលាក់បាំងអីពុកបង ងើប តែខ្ញុំចង់យកកូនទៅហើយដើម្បីចង់ជាប់ពូជបងឯងហ្នឹងណាជាប់ពូជបងឯង ពូជខ្ញុំអីពូជឯងពូជខ្ញុំជាមួយគ្នាពូជឪយើងហ្នឹង ថៃឪឯងថៃ ពូជតែពីរនាក់ហ្នឹងដាច់បាច់ដល់ពូជអញណា ចុះខ្ញុំមិនកូនឪឯង ឪឃើញចេះស្រឡាញ់គ្នាឃើញអីល្អហើយយើងទៅការហើយចឹងរៀនរស់ស៊ីស្ដាប់ពាក្យចាស់ឮអត់ បាទ ចាស់ព្រានបដៅចាស់អីយើងស្ដាប់ពាក្យចាស់ខ្មែរយើងពាក្យសុភាសិតពាក្យអីថ្លៃស្នូព្រានបដៅកូនចៅដូចពាក្យចាស់បុរាណមួយលោកពោលថាកបាក់បាក់ប៉ិនសឹកម្លូប្រហោងកហ៊ូលមីជុក ស្អីគេឪ លឹកកជាកបី អូ អើ អីលឹកជាកបីប៉ិនខ្ញុំដូចសម័យដូចវិតនឹងដែរលឹកជាកបី អីគេបង អលឹកជាគោលឹកជាគោ អូលឹកជាគោ កបីលឹកជាដូចគ្នាគាត់សយ ខ្មែរខ្មែរប្រហែលនៅណាមិនឃើញ ហើយដូចពាក្យចាស់មួយលោកពោលថាអឺអង្គុយឲ្យទៀបសម្លឹងឲ្យឆ្ងាយ អាហ្នឹងមិនអើ ពាក្យចាស់លោកពោលចឹងធ្វើតាមចាស់វាមិនខុសទេ សម្លឹងឲ្យទៀបអឺអង្គុយឲ្យទៀប អង្គុយឲ្យទៀបសម្លឹងឲ្យឆ្ងាយ អង្គុយទៀប ស្អីគេបង អាមើលឃើញអី បាទ មើលមិនមើលធ្វើមើលឃើញអី ខ្មៅខ្មៅអើ ស្អីខ្មៅធ្វើស្អីគេ មើលអញមើលវិញមើល ដូចមានឃើញទៅណាឆ្ងាយឃើញអាចិត្តញ៉ាញ់ អញមើលវិញមើលនេះ ហើយមិនអើ អើខ្មៅមែនណា ស្អីនោះ សុភាសិតអីអញ្ចឹងអង្គុយឲ្យទៀតម្លឹងឲ្យឆ្ងាយឆ្ងាយបានទេបើឈរនេះឈរមកឃើញឆ្ងាយនោះ ហ៎ អូឈរឃើញឆ្ងាយទេ ឈរឃើញឆ្ងាយ ឆ្ងាយឃើញឆ្ងាយស្អាតទេ អញមើលឃើញចិត្តដែលភ្នែកអញវាអន់ អន់មកឃើញចិត្ត អើភ្នែកឪវាអន់មើលឃើញចិត្តកូន មើលឃើញចម្លងដល់ពុនខ្ញុំឲ្យឯង ហើយដែរពាក្យចាស់លោកពូថាចេះឯងឲ្យក្រែងចេះគេ អញ្ចឹង អើ ចេះឯងក្រែងចេះគេអញ្ចឹងបើចេះឯងឲ្យក្រែងចេះគេតែអញ្ចឹងយើងខំរៀនរត់ប្រកាច់អីចុះ ចេះឯងឲ្យក្រែងចេះគេបើយើងចេះគេក៏ចេះដែរ គេក៏ចេះដែរ យើងចេះមុំមុំបានហើយ មិនបាច់ចេះច្រើនពេកអញ្ចឹង ពេលវេលាជាមាសប្រាក់ ពេលវេលាជាមាសប្រាក់អញ្ចឹងយើងបាច់ធ្វើការរស់ស៊ីអីទេយើងអង្គុយចាំតែមាសមកហ្មងឯង ពេលវេលាជាមាសប្រាក់អត់ត្រូវទេហ៎ អត់ត្រូវទេភាសា មិនបើពេលវេលាជាម៉ោងមិនត្រូវ អើពេលវេលាជាម៉ោង ពេលវេលាជាម៉ោងម្នាង ម៉ោងស្អី ពុកនឹងមិននេះ អើនេះពាក្យថាចាញ់ជាព្រះឈ្នះជាមា ចាញ់ជាព្រះព្រះតំណាងឲ្យបុណ្យឪណោះ ព្រះហ្នឹងព្រះពុទ្ធយើងហ្នឹង ព្រះពុទ្ធយើងហ្នឹងតំណាងឲ្យបុណ្យ ចាញ់ជាព្រះឈ្នះជាមាព្រះថាពូ ពូ ពូចូលចិត្តព្រះណែពុទ្ធធម៌សង្ឃ ពុទ្ធសង្ឃឪហ្នឹង ពាក្យចាស់មួយទៀតលោកពោលថាតក់តក់ពេញបំពង់ តក់តក់ពេញបំពង់ អា យប់មិញខ្ញុំតក់តក់ដែរហៀឪ ស្អីគេបង មីមី តាមណោតមញីក្រោយទៅកាអញឡើងហៀជាងឯងទៀត ហ្នឹងអត់ធ្លាប់ឡើងហើយចុះ អញឡើងមុនឯងចេញណាចេញណា ច្រើនណា ដើមណោតនេះចាំមកដើមនេះចង់មកខ្ទះស្នោត អុយសាហាវណោះ ចេញណាអើកកក៏បាយមីម៉ាយក៏ស្រី កកបាយមានន័យថាបាយក បាយក អើមីម៉ាយក៏ស្រី បានស្រីមីម៉ាយស៊ីបាយក អូ អានេះសំចៃឆាប់មាន នេះបានថាអ្នកកតិបណ្ឌិតនៅឯងទៅឆ្លាតចឹង ណែកូនណា បាទ និយាយលេងនិយាយសើចអីទឹកការហើយមីមីចឹងលុយចំណងដៃលុយអីឪឲ្យហ្នឹងសំទៅយើងបងរំលោះផ្ទះល្វែងផ្ទះអីនៅឥឡូវផ្ទះល្វែងកើតច្រើនណា បាទ លឺអីកូន បងរំលោះ អើមិនយើងសហការនេះចាប់ដៃគ្នារស់ស៊ីឪទៅមើលតបងស្លេកតិច អើបងឯងទៅផ្ទះផ្ទះ អើលឺថាពុនពោះធំផងបាទតើហើយកូន ដើរចាត់ចៃឪចាត់ផ្សេងគបាក់ជើង មែនហ្នឹងបងនេះយើងទិញផ្ទះហើយកូនល្អណាស់ ផ្ទះតម្លៃ 70000 ផ្ទះមួយ ហ្នឹងហើយ តម្លៃ 70000 ហើយបើសិនជាយើងបងមលោះមួយខែខ្ញុំបង30បានហើយ30 អញ្ចឹងយើងត្រូវបង300ឆ្នាំ អូ300ឆ្នាំគ្មាន 300ឆ្នាំយើងងាប់បាត់ហើយ ងាប់បាត់ទេ អត់ចុះបើយើងឧទាហរណ៍យើងបងព្រម300វាត្រូវសល់តែ100ឆ្នាំ 100ឆ្នាំក៏មិនរស់ដល់ហ្នឹងដែរងាប់បាត់ទេ ងាប់បាត់ដដែលវាត្រូវជពាក់គេ20ឆ្នាំទៀត 20ឆ្នាំ ឥឡូវយើងលេងមិនកុំឲ្យជពាក់គេ ឥឡូវដូចថាយើងដូចថាកុំឲ្យងាប់ទៅកុំឲ្យជពាក់គេផង ជួយផ្ដល់កំណត់គ្នាមើល ចេះខ្ញុំនឹកឃើញហើយងាប់ឲ្យហើយពីឥឡូវទៅ អើអាហ្នឹងកំណត់ល្អងាប់ឲ្យយកឲ្យកូនប្រាប់កំណត់ល្អអញ្ចឹង ល្អតាមានអីដែរ លេងជពាក់គេហ្នឹងលេងជពាក់គេ អើតោះលេងជពាក់គេមានអីទៀតបងអាតោះអីទៅក្នុង អូ ណែយកមិញមិនទៅក្នុងស្រីវក្តៅខ្លួនតំបាន ណែយើងយកកូនហើយក៏ល្អដែរ យីនេះ យកកូនយកកូនកូនខ្ញុំខ្វេះពីក្លៀតណាមក ណែយកមិញបងឯងក្តៅខ្លួនម៉េះ អើក្តៅនៅជនឯងក្តៅក្តៅស្មានដូចយកដាក់ថ្នាំមកគ្រាប់ អូហើយ តែបាត់បាត់ដាក់ប៉ារ៉ា10គ្រាប់ទៀតនៅតែបាត់ អើយធ្វើម៉េច មិនក្តៅឈឺណា ក្តៅម៉េច ក្តៅចង់ ចង់អី ចង់ហ្នឹងនៅមួយឯងហ្នឹង អត់តាំងទៅក្នុង អើមកចឹង ខឹងពេកដល់ថ្នាក់ឆ្លៀកខោអត់កើតដៅអាពាក់មីគ្រាន់ថាមកចូលស្ដីតែដឹងកូនខ្លួនឯងតែងខ្លួនមកព្រឹកវល់ងាយឥឡូវអត់ខឹងជើងឆ្លៀកខោឆ្លៀកកម្មាហ្មង ណា ហ៎ អូយចាំបងឯងញ៉ៃញ៉ៃមែននេះតែខាហ្នឹងបងឯងមកស្លៀកថ្ងៃហ្នឹងគេមកសួរនាំកូនផង សួរអីវាថាអត់វិញហើយ ថាអត់មិនគ្នាដូរមកសោះហ្នឹងឯងហើយស្លៀកវិញតែបងជើងកសែងវាមិនសមរម្យគេមកឥឡូវហើយ អើយណាមក ពាក់មី ពាក់មីណាវាថាអត់មកវិញឯងខំស្រាតខោចោល អូយតាន់ទីគេមកវិញហើយបងឯងទៀតចាំវាផ្សាយខោវិញហើយ យីយប៉ែនេះមកចាំវិញ ឲ្យលឿនឡើងទៅបងគេមកឥឡូវហើយឲ្យវាសមរម្យតិចមើលខ្មាស់គេណាហើយមកក៏ឯងទៀតជើងមកមុនអញ្ចឹងណែ ថាឲ្យលឿន ឲ្យលឿនអញគេយកចង្កេះឡើងលើឯងយកជើង ជើងឡើងលើក៏បានដែរណែ អើ មានបែបបាត់របស់គេអុយកូននៅណាកូន អីឯងបន្សប់ណាជើង កូនយើងកូនយើង អូកូនវារៀបចំខ្លួនមើល កូនអើយ ងមកហើយមកបាត់មកខ្ញុំចាប់ផ្ដើមខឹងហើយជន់ជើងអូជន់ជើងឯងកូនខឹងខ្លាំងខ្ញុំទៅសួរគាត់គាត់នៅវាស់ចាក់ម៉ែច្រើនណាឥឡូវបើមានអ្នកណាល្អជាងគាត់ចូលទៅដឹងខ្ញុំសុកចិត្តយកហ្មង ឪពុកថាអញ្ចឹងដែរ ខ្ញុំខ្ជិលចាំគាត់ណាខ្ជិលណាមិនចឹងកូនទ្រាំតិចទៅអីអត់ទេចង់បានប្តីហើយ ឥឡូវអញ្ចឹងក៏ចឹងហេបៃ តែជាប់ពុកឯងម៉ែឯង អ្នកណាក៏ដោយឲ្យតែមកចូលឪពុកឲ្យលេងចាំហ៎ អូក្រៅ អី មកអ្នកឯងហ្មង ហ៎វិញមកមានកិច្ចការ ណាពីណីវិញបងបាយចង់បានកូនយើងដែរឯងអើយ ជិះហៅគ្នាមកច្រើនម៉ែឪកុំឲ្យមកសួរឲ្យឲ្យអត់បើអត់ទៅវិញ ណា ព្រមអត់ចា ស្លាញ៉ងកូនខ្ញុំហ្នឹងឯង មិនក៏ដឹងមុន អើចុះបើនិយាយចឹងខ្ញុំមានកូនអាច្រើនកូនតែមួយហ្នឹងស្រឡាញ់បងឯងអង្គុយកាពះធ្វើអីបងឯងឡើងងើបឈរសួរមើល មើលនិយាយរឿងរបស់ហ្នឹងគិតតែម៉េចដល់ហ្នឹង អើឥឡូវចេះមើលងើបឡើងសិនកូន ឲ្យអត់សិនឲ្យអត់សិនឲ្យអត់ ខាងងើបទៅទៅ ទៅនិយាយគ្នាអញ្ចឹង ឲ្យអត់ ឲ្យលោកម្ចាស់ឲ្យ ឲ្យងើបឈរ អញ្ចឹងទៅស្រួលនិយាយគ្នានៅក្រៅអង្គុយណា ទួយបល់កូនឥឡូវពេញចិត្តអត់ យកមកយក យកហ៎ដាច់វេលាថ្ងៃការទៅនុយវិញ មកមាធ្វើឲ្យគាត់ឈឺ កាឡូវមកកាឡូវមក កាឡូវក៏បាក់អេអាណាកាឡូវ ចាំនេះទៅផ្ដិតមេដៃចុះតាទៅ អូខេអត់អីទេតោះ ឲ្យឡូវ អើឲ្យ អូបែបចិត្តអស់ម៉ោងបើឲ្យលឿនណាស់ អត់ទេបង មកចាស់ចឹងទៅគិតគូដាច់ពលាមក ឯងវាបាក់ហើយហ៎ វាមិនឥឡូវហ្នឹង ឯងទិញតាំងខ្ញុំមិនមកជើដើរ អេតាចេះតែទិញឲ្យចៅអើយអាកង់កង់ឥឡូវកៅកង់មួយប៉ុន្មានឥឡូវហ៎កង់ឥឡូវ200,000ណាចៅបើយើងទុក200,000ជីអឺតែក្លោវិញមួយថ្ងៃតែ500ទៅបានមួយឆ្នាំហ៎ចៅ តែឥឡូវកុំនិយាយច្រើនពេកតាចូលទៅហ្មង អើទៅអញ្ចឹង នឹកឡើងខ្មាស់លបងជើមកគេមានដល់អាចៅឯងទៅចាប់ផ្ដើមយុទ្ធនាការចាញ់កូន ណែតប៉ែស្លេកខ្ញុំប្រាប់ឆ្ងាញ់អីឆ្ងាញ់តែឯងបើចាញ់ហូបតែស្វាយឆ្ងាញ់តែឯងអាថងខ្ញុំឲ្យរកពងដាវអ្នកសើឲ្យខ្ញុំហូបឯងមិនទៅរកឲ្យខ្ញុំហូបឯងខ្ញុំប្រាប់ឯងខ្ញុំឃ្លានណាណា មិនឯងចង់ឲ្យខ្ញុំទៅងាប់ជាមួយដៃណូសើហ្នឹងអីណាខ្ញុំតាក់ទងអស់ហើយតាំងពីអាប៉ាគីស្ថានរ៉ូណាល់ដូអារ៉ាំបូអស់ធ្វើអាបុកកធីវាថាអត់តាក់ទងទៅបោនអាបុកកធីដល់អាបុកកថោទៀតរត់បានទេពងដៃណូសើឯងសោចអីសោចអី ឯងសោចអី ខ្ញុំសោចត្រង់គេថាចំណាស់ប៉ុណ្ណោយពោះប្រផិតកជើខ្ញុំខ្មាស់គេណាណាខ្ញុំខានទៅរៀន2ខែជាងណា ស្អីឯរៀនស្អីគេ រៀនធម៌ហ្នឹងទៅរៀនឲ្យគេអាប់បោមុខចំណាស់ប៉ុណ្ណឹងឲ្យមានកូន យាយអញ្ចឹងមកថាខ្ញុំប្រាប់ឯងកាលពីក្មេងខ្ញុំសុំឯងយកកូនមួយឯងសិតតែកុំអាខ្លាចជាប់ជើងជាប់ដៃ ឃើញសន្ទុះខ្ញុំភ្លាមបានផ្លែតចា អញ្ចឹង អើយដោយសារខ្ញុំណាទុកពេលវេលារោស៊ីឲ្យវាមានបានឥឡូវវាខុសអស់ហើយចាស់ប៉ុណ្ណឹងក៏ប៉ុណ្ណាមិនអីទេវាមានដែរអើយស្រឡាញ់គ្នាណាស់ប្តីប្រពន្ធខ្ញុំណា ខ្ញុំអាស្រឡាញ់ហើយប៉ុន្តែចាស់ហ្នឹងពេលពោះប្រប៉ិនកជើអញ្ចឹងហើយពិបាកឯងក៏ចាស់ខ្ញុំក៏ចាស់ខ្ញុំថាឲ្យយកពីក្មេងយកពីក្មេងឯងណា អាហ្នឹងមកពីឯងដើរឆាច់ឆាច់ឆាឯងក៏ឆាច់ឆាច់ឆាដូចតែគ្នា3មក3ក្រោយដូចតែគ្នាហ្នឹង ចុះមិនថែមមួយទៀត4ទៅបានបាត់ហើយ អើពេលហ្នឹងមិនក៏បន្ថែមឥឡូវនេះវាដូចជាសៀតពោះណានេះអូយ ឯងមិនដឹង អូ មិនហើយហើយឡានទឹកឯង អូយឯងអើយឯង តាអូយជឿឯង ណាហើយថាទៀត ដឹកដៃគ្នាមកឯងផ្ទះហ្នឹងខ្ញុំទឿនឯងតាំងពីដំបូងឯងនៅសុំសាញ់ឲ្យរឿងអាយុប៉ុណ្ណេះអាយុប៉ុណ្ណេះបើបងបានបាត់អូយគិតចុះគិតឡើងគេយកបាត់ខានស៊ីខានចុកទៅ ឥឡូវនៅឆិចឆិចឆាច្រើនហ្នឹង ចុះអាណាហ្នឹងមើលមិនឃើញវាមិនទៅមុខវានៅតែប៉ុណ្ណឹងនៅវាមិនឃើញនៅវាមិនចេញណាចង់ទៅទៅ កំណត់ឆ្នាំស្របច្បាប់ត្រឹមត្រូវរបស់គេយើងយកបានបាត់ហើយមានបបាក់វេទនានឹងគិតរឿងអាយុនឹងចោះឡើងចោះឡើងឃើញអត់ទេ ទៅមួយថ្ងៃកុំប្រាប់ឯងនេះគេទៅដឹងយកបាត់ហើយអញនឹងគិតមិនទេអើយ ហេអញនិយាយដែរនេះ ចុះថៃតាឯងហ្នឹង អញមកទិញកង់តាមចៅអញហើយបាត់ បានផ្ទះណាឯងហ្នឹង អើយអាហ្នឹងឯងដើរឆាច់ឆាច់ឆាគ្រប់ដល់គ្នាហ្នឹងអញអាយុ60ទៅយក អើហួសពេលហើយបង ថៃ នេះខ្ញុំហើយ មិនទេអើចូលទៅមានដូរយ៉ាន់ដូច ញាក់សាច់និយាយពីយប់សំនេះអើ អឺ បាញ់ញើសជោកអូនចោលកង្ហាលដាច់ភ្លើង អឺ អញវាគិតវែងឆ្ងាយពេកអាហ្នឹង ចង់ហោះចង់ហោះ អញមានដឹងថាយកមកឡើងសេរីចឹងបានណា។ ណែខ្ញុំប្រាប់បងឯងឲ្យហើយមិនថាការរើសប្រពន្ធមិនថាការរកស៊ីមិនថាការយកកូនទេមិនថាការទិញរបស់របរកុំសុញពេកត្រូវទិញទៅយកទៅនៅគិតច្រើនទៅមុខទៅក្រោយឆាច់ឆាច់ឆាណាដែលលើបត់ឆាច់ឆាច់ឆាគេរាំហ៎បីមុខបីក្រោយទៅមុខទៅក្រោយទៅមុខកំរួចថយក្រោយកំរួចនៅតែម្ដុំហ្នឹងដូចបងឯងចឹងគាត់តែយកប្រពន្ធគិតនោះគិតកថតអីបងខាងណាដូចមិនដែលឃើញហ៎កាមេរ៉ាខាងណាបងដូចមិនកាមេរ៉ាស៊ីអិនកាមេរ៉ានេះមកពីទូរទស្សន៍ល្បីនៅជប៉ុនណាកាមេរ៉ាគាត់ថតហ្នឹងទូរទស្សន៍ជប៉ុនមកល្បីហ៎សូមរាបសួរជរាបសួរដល់ជួបសូមអញ្ជើញឡើងមកប្រទេសជប៉ុនមែនជួបតិចអញចុះដែរអញជួយកាន់ដែរមកហើយទៅវិញមកពីទូទួលជប៉ុនណាសួស្តីហើយឥឡូវចេះអីទៀតនិយាយភាសាជប៉ុនមក谢谢ចង់និយាយថាឲ្យនិយាយជប៉ុននិយាយភាសាជប៉ុនមកមីយ៉ាសាកូសាមានសង្សារនៅមានប្រពន្ធកូនពីរគាត់មិនថាចឹងទេគាត់មិនមានន័យថាចឹងទេបងជួយនិយាយជាភាសាជប៉ុនឲ្យពួកខ្ញុំស្ដាប់តិចមក You speak ជប៉ុនមកកំភ្លុះមកហេខាច់យកចូលក្នុងទូរទស្សន៍ជប៉ុនមែនបងលើយបងណាចង់និយាយថានេះមកថតទៅឮសូរតែមកថតទៅផ្សាយទៅទូជប៉ុនណាអូល្អមានភាសាមកត្រឹមត្រូវហើយអូខេស៊ីអរគុណអរគុណបាទយកមីក្រូវិញបាទអូខេអូខេចាអរគុណតាមពិតគាត់ចង់និយាយដែរតែនិយាយយើងស្ដោតបានតែចង់គាត់ខ្ជិលនិយាយបាទអរគុណបាទអរគុណស៊ីស៊ីវិញបាទបងប្អូនប្រហែលជាឆ្ងល់បាទទៅកម្មវិធីយើងកំប្លែងថ្ងៃនេះគឺថាមានខាងទូរទស្សន៍នៅប្រទេសជប៉ុនបាទលោកមកបាត់រូបភាពយកទៅផ្សាយនៅប្រទេសជប៉ុនបាទជាកិត្តិយសរបស់ក្រុមកំប្លែងខ្ញុំបាទដែរបាទសូមសម្លេងស្រោតដៃមកបាទអរគុណបាទរឿងកំប្លែងខ្លីសារបាទចាប់រកមកឆ្លងសូមបតាកាន់តែបន្តបាទសូមអរគុណសូមជម្រាបលាបាទ